មានការទម្លាយថាម្ចាស់ស្នូខាអៅពីអ្នកម្ដាយនិងកូនដែលមានចំនួនជាមួយជនរងគ្រោះឡុងលីសុងនិងគូដណ្ដឹងនោះបានរើចេញបាត់ហើយក្រោយការហេតុថ្មីថ្មីនេះមហាជនអ្នកលេងម្ដាយសង្គម TikTok ហាក់មានក្តីស្រណោះយ៉ាងខ្លាំងក្រោយឃើញរូបភាពនៃការរើអីវ៉ាន់ចេញពីហាង Stealer Picture បន្ទាប់ពីបុណ្យសព7ថ្ងៃនិង100ថ្ងៃរបស់អ្នកគ្រប់គ្រងហាងគឺលោកឡុងលីសុងនិងគូដណ្ដឹងកញ្ញាខិនកញ្ញាបានរួចរាល់តាមរយៈវីដេអូនៃការបង្ហោះរបស់ករណី TikTok ឈ្មោះពេញត្រូវជាបងស្រីរបស់ជនរងគ្រោះមួយរូបឈ្មោះហុងរិទ្ធិរៈដែលបានរបួសក្នុងហេតុការណ៍បាញ់សម្លាប់របស់អតីតអគ្គនាយកស្រីស៊ីណាបានឲ្យដឹងថាបុគ្គលិកហាង Stealer Picture មករើអេវ៉ាន់ចេញពីផ្ទះកើតហេតុសិនព្រោះតែផ្ទះនេះជាផ្ទះជួលរីឯហាងថ្មីនៅមិនទាន់ធ្វើរួចរាល់នៅឡើយនោះទេដែលជាកន្លែងម្ចាស់ហាងបានរៀបចំកាលពីលោកនៅរស់យ៉ាងណាមិញក្រោយពីឃើញទិដ្ឋភាពនៃការរើអេវ៉ាន់ចេញយ៉ាងអាឡោះអាឡៃក៏មានអ្នកលេងបណ្ដាញសង្គម TikTok ចោទជាសំណួរសួររកម្ចាស់ផ្ទះដែលជាម្ចាស់ស្នូហាកាអៅមានចំនួនជាមួយនឹងជនរងគ្រោះថាតើមានអារម្មណ៍យ៉ាងណាតើពេលនេះនៅទីណាជាដើមតបនឹងសំណួរនេះម្ចាស់ករណី TikTok ឈ្មោះពេជ្រពេជ្រក៏ឆ្លើយតបថាម្ចាស់ផ្ទះពីអ្នកម្ដាយកូននោះឈប់នៅហើយក្នុងនោះក៏មានករណីមួយទៀតបានចូលទៅខមមិនថានៅមិនកើតទេប្រឈមមុខនឹងខ្សែភ្នែកដែលគេមើលមកគេរអានិងរាប់អានម្ចាស់ករណីដែលមានឈ្មោះថាពេជ្រពេជ្រក៏បានឆ្លើយតបថាទោះនៅក៏មិនមានអ្នករាប់ដែលមនុស្សអញ្ចឹងគូបញ្ជាក់ផងដែរថាហេតុការបាញ់ប្រហារសម្លាប់មនុស្សដែលជនដៃដោះមានឈ្មោះថាស្រីស៊ីណាកើតឡើងនៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញវេលាម៉ោង4រសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2024ផ្ទះជនរងគ្រោះគឺជាផ្ទះធ្វើសេវាកម្មថតរូបផ្ដិតរូបរចនារូបស្អាតស្អាតជូនអតិថិជនដើមហេតុដែលបណ្ដាលឲ្យកើតមានការបាញ់ប្រហារនេះគឺកាលពី2-3ថ្ងៃមុនភាគីខាងជនរងគ្រោះមានការឆ្លោះប្រកែកគ្នាជាមួយអ្នកជិតខាងម្ចាស់ផ្ទះលេខ24ដែលជាផ្ទះជនបង្កដើមស្វាយលូតមេឃធាងលយចូលទៅលើផ្ទះជនរងគ្រោះលុះជនរងគ្រោះមកកាប់មេឃធាងនោះចោលក៏កើតជាចំនួននឹងគ្នារឿងផ្ទះជនបង្កបានចតរថយន្តលយចូលមកផ្ទះជនរងគ្រោះលុះពេលទៅ5ក៏កើតជារឿងឆ្លោះប្រកែកគ្នាអន់ចិត្តគ្នានិងរឿងមួយទៀតគឺផ្ទះជនបង្កបានដាក់ស្នូលហាខោអាវលយចូលលើផ្ទៃដីមកផ្ទះរបស់ជនរងគ្រោះហើយនៅពេលស៊ូនំក៏បណ្ដាលឲ្យមានការប្រកែកតឹងសរសៃកលុះដល់ថ្ងៃកើតហេតុជនរងគ្រោះនៅជុំគ្នាក្នុងផ្ទះកើតហេតុខាងលើពេលនោះស្រាប់តែលេចមុខជនសង្ស័យទី1គឺអុកញ៉ាដៃឆៅស្រីស៊ីណាអាយុ50ឆ្នាំនេះឯងបានមកស៊ូនំរឿងឆ្លោះគ្នាជាមួយអ្នកជួលផ្ទះរបស់ខ្លួនកាលពីប៉ុន្មានថ្ងៃមុនរួចក៏ដកកំភ្លើងខ្លីមិនស្គាល់ម៉ាក់បាញ់ស្រោចទៅលើក្រុមជនរងគ្រោះបណ្ដាលឲ្យស្លាប់នឹងរបួសធ្ងន់ស្រាលតែម្ដងហើយភ្លាមៗនោះជនរងគ្រោះក៏បានឡើងជិះម៉ូតូគេចខ្លួនពីកន្លែងកើតហេតុប៉ុន្តែត្រូវបានកម្លាំងនគរបាលស្រាវជ្រាវតាមចាប់ខ្លួនបាននៅក្នុងទឹកដីស្រុកអង្គស្នូខេត្តកណ្ដាលករណីខាងលើនេះឧស្សាហ៍កើតមានឡើងជាញឹកញាប់ចំពោះពលរដ្ឋដែលរស់នៅក្បែរផ្ទះខាងគ្នាខ្លះប្រកែកគ្នាតឹងសរសៃកខ្លះឆ្លោះគ្នាបែកផ្សែងខ្លះប្រើអំពើហិង្សាកាប់ចាក់គ្នាអញ្ចឹងទៅទោះជាយ៉ាងណារឿងនេះជាមេរៀននិងជាបទពិសោធន៍មួយទៀតសម្រាប់អ្នករស់នៅក្បែរខាងគ្នាសូមឲ្យចេះអត់ធ្មត់យោគយល់គ្នាដឹងខុសដឹងត្រូវត្រូវហ៊ានទទួលស្គាល់ថាខ្លួនអាចបំពានគេឬក៏អត់មិនត្រូវរឹងរោះអាងអំណាចយកឈ្នះគ្នាទាំងបំពាននោះឡើយបើពុំដូច្នោះទេប្រកាសណាស់ថាច្បាស់ជាកើតមានអំពើហិង្សារបូសស្នាមនិងគ្រោះថ្នាក់ដល់ជីវិតទៀតផងជាក់ស្ដែងករណីខាងលើនេះជាគំរូស្រាប់មួយវិញទៀតការប្រើសម្ដីទៅប្រាប់អ្នកជិតខាងរបស់ខ្លួនអំពីរឿងចម្រូងចម្រាសអ្វីមួយត្រូវប្រើពាក្យសម្ដីជាមួយនឹងស្នាមញញឹមរាក់ទាក់គ្នាប្រាប់គ្នាត្រឹមត្រូវកុំប្រើពាក្យសម្ដីដោយក្របួចមាត់ជាកំហឹងឲ្យសោះបើពុំសោតនោះទេច្បាស់ជាមានបញ្ហារឿងរ៉ាវធំជាក់ជាមិនខានដោយករណីខាងលើនេះ